ព្រោះជាបង្កការភៀសបាល់ខ្លាំងមែនទែនបរោះជាថើកែផាប់ជីហៅអិចត្រូវបានប្រពន្ធតាមទននឹងចោតប្រកានថាលួចទំនាក់ដំណងស្នេហាជាមួយនារីជាបុគ្គលិករហូតឈានដល់ហ ংস ាវិយតបនេះរាជធានីភ្នំពេញគឺមានការភៀសបាល់កាលពីថ្ងៃទី8ខែមីធុនាឆ្នាំ2022នៅក្នុងផាប់ជីហៅអិចផ្លូវ OCIC សង្កាត់ជរយចង្វាក់ខណ្ឌជរយរាជធានីភ្នំពេញ ហើយនៅមុនពេលកាត់ហេតុរੂគាត់បានតាមទួនប្តីរបស់ខ្លួនជាថៅកែបានលួចតាក់ទងនឹងបុគ្គលិកស្រីជាកូនឈ្នួលនៅក្នុងបន្ទប់ជួលស្នាក់នៅរបស់ពូនាងពេលដែលតាមទួនប្តីរបស់គាត់បានបដិសេធនឹងឆ្លើយថាជាដំណ្នាក់តំណងធម្មតានិងបានកិច្ចចិញ្ចឹមពីបន្ទប់ជួលមកសម្ងំនៅខាងហើយរੂគាត់ក៏មិនបានរករឿងឈ្លោះជាមួយនារីជាកូនឈ្នួលនោះទេ ហើយនិយបកាត់ហេតស្ត្រីរងគ្រោះបានពឹងភ័ក្រមុតភ័ក្រឲ្យជូនគាត់ទៅរោគប្តីដល់ផាប់យីហៅអ៊ិញដើម្បីស៊ូនំប្តីឲ្យបានច្បាស់មូលហេតុអវ័យទើបក្បត់ចិត្តគាត់ដល់កំពុងតាមមានផ្ទៃពោះហើយលួចចាក់តងជាមួយកូនឈ្នួលទៅវិញពេលសួរដេញដោលក៏កើតជាចំនួនរហូតដល់បរិយាជាប្តីបានប្រើហ ংস ាវីយប្រតាយប្រតាប់គ្នាពេញក្នុងហាងហើយឃើញដូចណេះមុតភ័ក្រគាត់បានដកទ្រព្យស័ព្ទថតសកម្មភាពនិងចូលទៅជួយ ក៏ត្រូវបរោះជាថៅកែហាងនោះបានវាយទាំងមិត្តភ័ក្ដិនិងចាប់ទ្រព្យសម្បត្តិបោកកំតិចោលទៅផងលោកឃើញគេវាយប្រពន្ធបរោះជាប្តីរបស់មិត្តភ័ក្ដិស្រីរងគ្រោះបានចូលរជួយក៏កើតជាអង្គហ៊ុនសាដេញវាយគ្នាផ្អើលពេញក្នុងហាងតែមិនបង្កយពីគីខាងຫນ້າរោងរបូសធ្ងន់នោះទី